បាទគឺយើងមកមើលលំហាត់differential យើងលំហាត់ទី2លំហាត់ទី2នេះគឺអឺអានេះគឺអឺ 2x ណា differential ដែលមានទម្រង់បែបនេះទម្រង់ 2x ដក 1 dx បូកឲ្យ 5y បូក 3 dy ស្មើ0សមីការដែលមានទម្រង់បែបនេះគឺយើងតាំងវាមកមានថាយើងយកអានេះគឺប្រថាយកនេះ m ណានេះគឺយក m យើងតាំងវា m នេះយើងតាំងដោយ n ណាមានថាយើងតាំងដោយ n អញ្ចឹងគឺសមីការដែលមានទម្រង់បែបនេះគឺយើងបងយើងតេស្តមើលថាតើវា exact អត់ណាតែមកថាដេកយក dm នេះយក m ណាយក m derivative នៃ y ណាយក m derivative នៃ y យើងបាន0ដោយសារតែ derivative នៃ y យើងបាន0ដោយសារ x នេះគឺជាលេខណាដោយសារ derivative y គឺ x ជាលេខអញ្ចឹងគឺ derivative លេខគឺ0អស់គ្នាអញ្ចឹងបាន0អានេះ n ដូចគ្នាដែរអានេះគឺ derivative នៃ x ម្ដងដោយសារតែអានេះគឺវា derivative នឹង x យក n derivative x គឺ0ដែរឃើញដោយសារ derivative x អានេះគឺ y ណា y ជាលេខបើថា derivative នឹង x y គឺជាលេខឯងមកថាសន្មតជាលេខអញ្ចឹង derivative លេខ0អស់3ក៏លេខ0អស់អញ្ចឹងឃើញ0ដូចគ្នា0នេះមកថាវា exact បើសិនជាសមីការ exact សមីការមានទម្រង់បែបនេះតេស្តមើលទៅឃើញវា exact អញ្ចឹងយើងបានគេយើងប្រើយើងពាក្យអង្គទីក្រានសងខាងណាប្រើយើងពាក្យអង្គទីក្រានសងខាងអត់មកយើងគេអង្គទីក្រានមកអញ្ចឹងបានអាចសរសេរបានថាគេអង្គទីក្រាននេះមកអង្គទីក្រាននេះគឺយើងឃើញថា dx អញ្ចឹងវាធៀបនឹង x ហើយអានេះ dy អញ្ចឹងអង្គទីក្រានធៀប y តើណាអញ្ចឹងយើងបាននេះគេយើងបានអង្គទីក្រាននេះមកបានដូចជា x ក្រេណា2នេះអង្គទីក្រាន 2x យើងបានដូចជា x ក្រេអង្គទីក្រាននៃដក x នេះបានដូចជាដក x បូក z នៃ y ដោយសារតែអង្គទីក្រានធៀបនឹង x គឺបូកជាមួយនឹង z នៃ y ណាអានេះយើងតាំងសេអងក៏បានដែរតាំងសេអងក៏បានដែរណាអានេះ derivative អង្គទីក្រានអង្គទីក្រានធៀបជាមួយនឹង y អង្គទីក្រានធៀបជាមួយ y បានដូចជា5នេះអង្គទីក្រាននៃ 5y បានដូចជា 5y ក្រេលើ2ណាបូកឲ្យអង្គទីក្រាននេះ3នេះបានដូចជា 3y បូក h x ដោយសារអង្គទីក្រានធៀបជាមួយនឹង y បានបូកជាមួយនឹង h x ឬក៏យើងតាំងshader ក៏បានឡើយណាតោះមកយើងអាចសរសេរបានគេយើងឃើញថាយើងអាចសរសេរបានថានេះអា z ហ្នឹងវាស្មើជា c ហ្នឹងវាស្មើនឹងh ដល់ c ណាវាស្មើនឹង h ដល់ c c តែ c ហ្នឹងគឺរបស់ a ណាអញ្ចឹងអាចសរសេរបានគេយើងមិនសរសេរបានថា y អានេះ y ដល់ x បូកឲ្យប៉ុន្មានបូកឲ្យ 5y លើ2បូកឲ្យ 3y ណាស្មើនឹង c យើងអាចសរសេរបានបែបនេះអាហ្នឹងគឺយើងឃើញថាស្មើ c ប៉ុន្តែអានេះគឺសញ្ញាបូកគឺមានន័យថាយើងយកអាចសរសេរថានេះមានន័យថាយើងអាចសរសេរនេះបូកអានេះណាបូកអានេះអង្គទី1បូកជាមួយអង្គទី2អានេះ z ដល់គឺដក c នេះគឺតាំងនៅ c ហាស់ដល់ c នេះគឺជាចម្លើយនៃសមីការ differential ជា